បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាប្រអប់នៃឈុតម៉ូទ័រឆាបប្រើថ្ម40វ៉ុលរបស់ Makita បាទដែលមានលេខបាទលេខកូដមួយឈុតនឹងតែម្ដង GA006GD201 បាទអញ្ចឹងយើងចង់ដឹងថានៅក្នុងប្រអប់នោះមាននេះខ្លះមកមកមើលបងប្អូនគ្នាបាទអូខេតែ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 បាទយើងឃើញថានៅក្នុងប្រអប់ហ្នឹងបាទមានគ្រប់គ្រាន់អស់ហើយបាទទី1នេះគឺជាក្រដាសណែនាំរបៀបដាក់កបាំងកាពីបាទហើយនេះគឺជាសៀវភៅណែនាំអំពីការប្រើប្រាស់ឆ្នាំងសាក model DC40RA ហើយនេះគឺជារបៀបបាទប្រើប្រាស់ម៉ូទ័រឆាបនឹងតែម្ដងបាទអញ្ចឹងបាទចាប់ដើមបើកអញ្ចឹងត្បូងឡើយយើងឃើញមានជាបាទឆ្នាំងសាករបស់40វ៉ុលហ្នឹង model DC40RA បាទបន្តមកទៀតយើងមានជាថ្ម 2.5 អំពែរបស់40វ៉ុលម៉ាក់ហ្នឹងបាទហើយកន្លែងនេះគឺប៊ូតុងចុចមើលថាអំពូលថ្មដែលមាននៅខាងក្នុងហ្នឹងបាទហើយមានជាម៉ូទ័រឆាបបាទ model GA006G បាទអូខេហើយភ្ជាប់មកជាមួយនឹងដៃបាទកាន់ចំហៀង1សោដោះផ្លែ1កបាំងការពារ1ហើយនឹងបាទផ្លែឆាប Inox ទំហំ100មីលីម៉ែត្រលេខកូដ A.80 បាទ852បាទអញ្ចឹងជាពិសេសមែនតើគឺមានប្រអប់ដ៏ស្អាតមួយដែលយើងយួរមកឈុតហ្នឹងទៅកន្លែងការងាររបស់យើងបាទអញ្ចឹងចំពោះវីដេអូដែលបង្ហាញអំពីបាទម៉ូទ័រឈុតម៉ូទ័រឆាបប្រភេទប្រើថ្ម 40V លេខកូដ GA006GD201 បាទមានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមជម្រាបលា